សិស្សបែលធីលេវែល 6នឹងជំនុំ7កៅសិប7នាក់ទទួលវិញ្ញាបនបត្រភាសាអង់គ្លេសប្រុសថ្ងៃទី 28ខែកញ្ញាឆ្នាំ2018សាលាបែលធីអន្តរជាតិបានប្រារព្ធពិធីប្រគល់វិញ្ញាបនបត្រជូនដល់សិស្សភាសាអង់គ្លេសទូទៅលេវែល 6ចំនួនទី 45និង 46ចំនួន 782នាក់នៅសាកលវិទ្យាល័យបែលធីអន្តរជាតិទី 1សាខាទួលស្លែង ក្រុមអធិបតីភាពកពុះពុះរបស់អាយដាមបណ្ឌិតលីឆេងតំណាងរាជមជ្ឈមណ្ឌលតំណាងរាជមណ្ឌលរាជធានីព្រំពេញនិងជាអគ្គនាយកបែលធីគ្រប់ក្នុងលោកជំទាវលោកលីប៊ុនឆៃអគ្គនាយករងបែលធីគ្រប់និងជាប្រធានគណៈគ្រប់គ្រងនាយកសាខាបានឲ្យដឹងថាបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិមាន 21 សាខាក្នុងនោះ19សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សាជាង 40,000នាក់ ដោយឡែកសិស្សភាសាអង់គ្លេសលេវែល 6ដែលបានប្រឡងបញ្ចប់ទាំង 46 ចំនួនមានចំនួន 11,936 នាក់កម្មវិធីសិក្សាផ្នែកភាសាអង់គ្លេសទូទៅ ESL Program ដែលត្រូវរៀបចំឡើងយ៉ាងសម្រិតសម្រាំងសុទ្ធតែមុខជំនាញវិជាទំនើបទំនើបហើយសិភៅសិក្សាត្រូវបានសហការគាំទ្រដោយក្រុមហ៊ុន Mistral Hill Education នៅសហរដ្ឋអាមេរិកក្នុងនោះដែរសាលាក៏បានបន្ថែមកម្មវិធីសិក្សាដូចជាចម្រៀងរឿងនិទាននិងទស្សនវិជ្ជាវាគ្មិនល្បីៗដល់សិស្សគ្រប់កម្រិតចាប់ពី Preschool 1 ដល់ Level 12 ដើម្បីធ្វើឲ្យសិស្សមានគំនិតថ្មីៗមានភាពក្លាហានហ៊ានបញ្ចេញយោបល់ចេះវែងញែកនៅពេលបញ្ចប់ Level 12 សិស្សមានសមត្ថភាពគ្រប់គ្រាន់ទាំងការនិយាយការស្ដាប់ការអាននិងការសរសេរជាពិសេស ទទួលបានពិន្ទុតេស្តអន្តរជាតិ IELTS យ៉ាងតិច 5.5 ឡើងទៅដែលអាចដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសបានយ៉ាងងាយក្នុងឱកាសនោះផងដែរអាយដាមមណ្ឌិតលីឆេងបានថ្លែងនៅការកោតសរសើរចំពោះក្មួយៗដែលបានខិតខំយកចិត្តទុកដាក់រៀនសូត្រគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាបានល្អមានវិន័យល្អនិងសីលធម៌ល្អមិនបង្កផលលំបាកដល់គ្រួសារ នឹងសង្គមរហូតទទួលបានវិញ្ញាបនបត្រនេះពេលនេះអាយដាមបណ្ឌិតក៏បានបន្ថែមទៀតថាសិស្សដែលសិក្សាភាសាអង់គ្លេសទាំងអស់នៅពេលបញ្ចប់កម្រិតទី 12 សាលានឹងរៀបចំឲ្យប្រឡងតេស្ត IELTS ហើយសិស្សដែលទទួលបានពិន្ទុចាប់ពី 6.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍ 100% សិស្សសិក្សានៅសាកលវិទ្យាល័យ Beltie អន្តរជាតិរយៈពេល 4 ឆ្នាំចំណែក ESS ដែលទទួលបានបន្ទុកចាប់ពី 7.5 ឡើងទៅនិងទទួលបានអាហារូបករណ៍អុកញ៉ាលីឆេទៅសិក្សានៅក្រៅប្រទេសផងដែរដោយឡែកសាកលវិទ្យាល័យ Beltie អន្តរជាតិក៏មានកម្មវិធីសិក្សាជាភាសាជាតិនិងអន្តរជាតិដែលមានកម្មវិធីសិក្សាអន្តរជាតិគឺបង្រៀនផ្ដោតទៅលើភាសាអង់គ្លេស 100% ជាកម្រិតអន្តរជាតិដើម្បីធ្វើឲ្យសិស្សមានទំនាក់ទំនងល្អរវាងគ្នានិងគ្នាពីសាលារហូតដល់សាកលវិទ្យាល័យ នឹងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតសាកលវិទ្យាល័យក៏បានបើកកម្មវិធីសិក្សាជាភាសាជាតិដោយបង្រៀនជា2ភាសាគឺភាសាខ្មែរភាសាអង់គ្លេសដើម្បីធ្វើយ៉ាងណាឲ្យសិស្សនិស្សិតបែលធីទទួលបាននូវចំណេះដឹងទាំងភាសាជាតិនិងអន្តរជាតិនិងផ្ដល់ភាពងាយស្រួលជូនដល់និស្សិតក្នុងការទំនាក់ទំនងរវាងជាតិនិងអន្តរជាតិដែលជាឱកាសក្នុងការប្រកបអាជីវកម្មផ្ទាល់ ដោយជោគជ័យនឹងក្លាយជាសហគ្រិនភាពដ៏ល្បីក្នុងពេលអនាគតបន្ទាប់មកអាយដាមបណ្ឌិតប្រធានគណៈអធិបតីក៏បានចូលរួមអបអរសាទរនូវប្រគល់វិញ្ញាបនបត្រដល់សិស្សជ័យលីភីទាំង 782នាក់នាពេលកន្លងនៅពេលនោះផងដែរបាទតាមពិតទៅឃើញថាសកលវិទ្យាល័យនេះល្អមែនទែនបាទគឺថាដំណើរការ ចាប់ដើមពីដំណើរការមកគឺថាសិស្សានុសិស្សទាំងអស់បានក៏ដូចជាអាណាព្យាបាលបានទុកចិត្តមែនទែនបាទដោយសារនៅឆ្នាំនេះក៏មានរហូតដល់ច្រើនអ្នកដែរដែលទទួលបាននិទ្ទេស A ហើយក៏ជាប់កម្រិតលេខ2នៅទូទាំងប្រទេសបាទល្អណាស់មែនហ្នឹងជាការចូលរួមចំណែកក្នុងសង្គមមួយដ៏ធំបំផុតបាទព្រោះថាវិស័យដែលល្អជាងគេគឺវិស័យសិក្សាធិការហ្នឹងឯងបាទ